សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម YouTube នឹងថ្ងៃនេះខ្ញុំមកចែកចម្លែកចំណេះដឹងតិចតួចទាក់ទងអំពីកម្មវិធីមួយគឺកម្មវិធីសម្រាប់កាត់តវីដេអូនៅលើទូរស័ព្ទមុននឹងចូលដល់កម្មវិធីនេះដែរអ្នកដែលមកថ្មីក៏ប្រឹកចូលចុច Subscribe និង Like មួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀតដើម្បីបានកម្មវិធីហ្នឹងអ្នកទាំងអស់គ្នាចូលទៅកាន់ Play Store ទៅដើម្បីធ្វើការ Download អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមកកាន់ Play Store បាននៅពេលដែលអ្នកអស់គ្នាចូលមកដល់ Play Store ហើយអ្នកទាំងអស់គ្នាចុចកន្លែង Search នៅខាងលើគេទៅដើម្បី Download កម្មវិធីហ្នឹងយើងចុចពីកន្លែង Search ហ្នឹងរួចហើយអ្នកទាំងអស់គ្នាវាយពីថា Khan Master គឺកម្មវិធី Khan Master ហ្នឹងគឺកម្មវិធីសម្រាប់កាត់តវីដេអូនៅលើទូរស័ព្ទឥឡូវយើងចូលទៅ Download ទាំងអស់គ្នាចុចកន្លែង Khan Master ហ្នឹងមកត្រង់ចំណុចនេះដែរអ្នកទាំងអស់គ្នាដែលមិនទាន់បាន Download អាចធ្វើការ Download បានគឺសម្រាប់ខ្ញុំ Download ហើយអញ្ចឹងយើងចូលទៅកាន់កម្មវិធីហ្នឹងតែម្ដងយើងចុចពាក្យថាបើកទេចុចពាក្យថាបើកនេះគឺយើងចូលមកដល់កម្មវិធី Khan Master ហើយត្រង់ចំណុចនេះដែរអ្នកទាំងអស់គ្នាអាចចុចកន្លែងសញ្ញាបូកនេះមកដើម្បីបង្កើតវីដេអូចុចសញ្ញាបូកហ្នឹងត្រង់នេះដែរវាសួរយើងតើយើងចង់ការបង្កើតវីដេអូលក្ខណៈដូចម្ដេចបើសិនជាអ្នកទាំងអស់គ្នាចង់បង្កើតផ្ដេកអ្នកទាំងអស់គ្នាយកផ្ដេកទៅអ្នកទាំងអស់គ្នាចង់បង្កើតឈើយកឈើទៅអញ្ចឹងខ្ញុំចង់បង្កើតផ្ដេកឥឡូវយើងយកផ្ដេកមកចុចកន្លែងហ្នឹងទៅគឺវាចេញផ្ដេកមកហើយឥឡូវឧទាហរណ៍អ្នកទាំងអស់គ្នាចង់បង្កើតវីដេអូលក្ខណៈដូចម្ដេចឥឡូវឧទាហរណ៍ខ្ញុំចង់បង្កើតវីដេអូលក្ខណៈ TikTok ឥឡូវឧទាហរណ៍យើងបង្កើតវីដេអូលក្ខណៈ TikTok ចុះវាងាយស្រួលហើយលឿនអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចលើ Media ទៅកន្លែងនេះអ្នកទាំងអស់គ្នាចុចលើហ្នឹងមកចុចពាក្យថា Media ទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសយកវីដេអូ TikTok ណាមួយដែលអ្នកទាំងអស់គ្នាចង់បង្កើតឥឡូវឧទាហរណ៍ខ្ញុំយកវីដេអូ TikTok ចុះវាងាយស្រួលយើងចុចចឹងមកចុចលើវា1 2ចឹងមកគឺវាលោតមកហើយវីដេអូ TikTok អ្នកទាំងអស់គ្នាអាចធ្វើចឹងបានគឺងាយស្រួលមែនទែនគឺសម្រាប់វីដេអូ TikTok គឺយើងអាចកាត់តបានលឿនរួចហើយអ្នកទាំងអស់គ្នាយកពាក្យថា Chris Chris ហ្នឹងមកនឹងបានហើយគឺវីដេអូ TikTok គឺសម្រាប់វីដេអូ TikTok គឺប៉ុណ្្នឹងយើងអាចប្រើការបានហើយហើយអ្នកទាំងអស់គ្នាអាចបន្ថែមកម្មវិធីផ្សេងផ្សេងទៀតត្រង់ចំណុចនេះដែរចុចកន្លែងនេះចុចកន្លែងហ្នឹងទៅព្រោះហើយវាឲ្យយើងដាក់អាចដាក់អសរបានទៀតអ្នកទាំងអស់គ្នាអាចដាក់អសរបានដាក់អសរអីក៏បានដែរចឹងអ្នកទាំងអស់គ្នាអាចដាក់ចឹងទៅព្រោះហើយយើងដាក់បរិយវាឲ្យធំចេះក៏បានដាក់គៀនចេះក៏បានហើយកម្មវិធីនេះដែរគឺយើងអាច add button subscribe បានទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ add បានចុចកន្លែងហ្នឹងដែរមកព្រោះហើយអ្នកទាំងអស់គ្នាចុចលើ media មកចុចលើ media ហើយអ្នកទាំងអស់គ្នាអាចធ្វើការ download button subscribe មកបានឥឡូវថតខ្ញុំយកទៅយក button subscribe របស់ខ្ញុំអាច download ហើយកាត់តហើយអញ្ចឹងយើងចូលមកនេះគឺជា button subscriber វាចេញពណ៌ខៀវបែបនេះគឺយើងអាចដូរវាបាននៅពេលដែលវាចេញពណ៌ខៀវបែបនេះគឺអ្នកទាំងអស់គ្នាអាចនេះនៅខាងនេះអ្នកទាំងអស់គ្នាធ្វើការអុសឡើងលើទៅវាមានរូបមនុស្សមានរូបមនុស្សហ្នឹងគឺយើងអាចធ្វើការលុបកន្លែង background ពណ៌ខៀវនឹងបានហើយយើងចុចលើវាមកចុចពាក្យថាបើកទៅគឺយើងអាចលុបបានហើយឃើញវាបាត់ទេអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់ប៊ូតុង Subscribe នៅកន្លែងហ្នឹងក៏បានដាក់នៅគីនេះក៏បានតែពីច្រើនគឺខ្ញុំដាក់នៅត្រង់កណ្ដាលនេះអ្នកទាំងអស់គ្នាដាក់ប៉ុណ្ណឹងមកគឺយើងអាចបរិយវាឲ្យទូចទៅហើយថតយើងដាក់ប៉ុណ្ណឹងចុះដាក់ប៉ុណ្ណឹងចោះហើយអានេះយើងអសរនេះយើងមិនបាច់ដាក់ក៏បានហើយយើងចុចលុបចេញទៅរួចហើយយើងចុចពាក្យថាបើកសាកមើលចុចពាក្យថាបើកឃើញវាដើរហើយអ្នកនរអស់គ្នាអាចធ្វើការដាក់ប៊ូតុង Subscribe ចឹងបានឬមកក៏ដាក់ logo ផ្សេងផ្សេងបានត្រង់ចំណុចនេះណាគឺវាមានច្រើនចំណុចឲ្យយើងមើលគឺយើងអាចដាក់ sticker ផងដាក់logo អីផ្សេងផ្សេងក៏បានប៊ូតុង Subscribe ក៏បានតែនេះគឺសម្រាប់វីដេអូ TikTok គឺងាយស្រួលទេគឺអ្នកទាំងអស់គ្នាអាចធ្វើបានគឺងាយមែនទែនគឺលឿនមែនទែនវីដេអូ TikTok គឺកម្មវិធី Khan Master នេះនៅវីដេអូនឹងមានតែប៉ុណ្្នឹងទេអ្នកដែលមកថ្មីអំពលិចជួយចុច Subscribe និង Like អ្នកមួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀត